សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់បាទថ្ងៃនេះដែរយើងមានរឿងមួយដែលតាក់ទងជាមួយនឹងនៅប្រទេសគេម្ដងបាទគឺនៅប្រទេសចិនបាទតាក់ទងជាមួយនឹងឡានក្រុងមួយដែលមានលេខ375ដែលគេជឿថាវាគឺជារឿងរ៉ាវពិតហើយនៅប្រទេសចិនគឺគេនិយាយតៗគ្នាដែររឿងនេះដែររឿងដ៏គួររន្ធត់នេះបានកើតឡើងនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1995នៅទីក្រុងប៉េកាំងប្រទេសចិននៅពាក់កណ្ដាលអធ្រាត្រយប់នោះឡានក្រុងលេខ375មួយត្រូវបានគេយកចេញពីចំណតឈ្មោះយ៉ុនយ៉ុនឲ្យចេញទៅដឹកអ្នកដំណើរហើយវាក៏ជាឡានក្រុងចុងក្រោយបង្អស់ដែលដឹកអ្នកដំណើរនៅយប់នោះដែរហើយទិសដៅរបស់វាគឺត្រូវទៅយិនសានបាទទៅចំណតយិនសាននៅផ្នែកខាងមុខមានតកុងនិងនារីវ័យក្មេងដែលជាអ្នកលក់សំបុត្រម្នាក់យប់នោះគឺវាត្រជាក់មែនទែនបាទគឺខែត្រជាក់បាទគឺត្រជាក់ខ្លាំងបាទមានខ្យល់បក់បោកទៀតបាទទៅដល់ចំណតនោះទ្វារឡានក៏បើកទទួលអ្នកដំណើរពេលនោះដែរមានយាយចាស់ម្នាក់ហើយនិងគូសង្សារបាទវ័យក្មេងម្នាក់ផងដែរបាទបុរសវ័យក្មេងម្នាក់បានឡើងមកលើរថយន្តគូស្នេហ៍មួយគូនោះបានអង្គុយនៅពីក្រោយអ្នកបើកបររីឯយាយចាស់នោះក៏អង្គុយនៅជិតទ្វារខាងមុខហើយក្មេងប្រុសនោះគឺអង្គុយនៅមុខយាយចាស់នោះបាទនៅផ្នែកខាងមុខនៃរថយន្តពេលដែលភ្ញៀវឡើងអស់ឡានក្រុងក៏ចាប់ផ្ដើមចេញដំណើរពេលដែលកំពុងចេញដំណើរទៅតាមផ្លូវគឺផ្លូវគឺមានភាពស្ងាត់មែនទែនបាទគឺអត់មានឮសំឡេងអ្វីទេបាទឮតែសំឡេងឡានណាឮតែសំឡេងរថយន្តបើកក្រៅពីនេះក៏អត់មានសំឡេងអីទេបាទព្រោះកាលសម័យនោះគឺអត់ទាន់មានបច្ចេកវិទ្យាមានទូរស័ព្ទមានអីប្រើប្រាស់ទេបាទអញ្ចឹងមានតែពេលដែលឡើងឡានហើយគឺយើងមានតែអង្គុយស្ងៀមស្ងាត់ក្នុងឡានមួយទេសភាពប៉ុន្តែដល់ពេលយប់ស្ងាត់អញ្ចឹងមានអីមើលបាទងឹតទៀតបាទមានតែអង្គុយមើលទៅផ្លូវទៅមុខអញ្ចឹងណាហ្នឹងហើយមួយសន្ទុះក្រោយមកហ្នឹងឡានក្រុងហ្នឹងក៏បានឃើញស្រមោលពីចម្ងាយណាហ្នឹងហើយបក់ដៃហៅទៅកងឡានបាទកន្លែងនេះដែរខ្ញុំសូមនិយាយបកទៅខាងក្រោយតិចមុនហ្នឹងតកងឡានណាគាត់និយាយភាសាថាដល់ពេលស្ងាត់ពេកគេថាស្ងាត់ដល់ថ្ងៃនេះអ្វីសូម្បីតែខ្មោចមួយក៏គ្មានអញ្ចឹងណាគាត់និយាយប្រមាថអញ្ចឹងណាហ្នឹងហើយហ្នឹងដល់ពេលឃើញស្រមោលខ្មៅបក់ពីហ្នឹងទៅដល់ចិត្តហ្នឹងក៏បានបើកទ្វារទទួលនោះក៏មានបុរស3នាក់ឡើងមកលើរថយន្តបាទអញ្ចឹងក៏ឃើញបុកដៃទៅ2នាក់ប៉ុន្តែពេលឡើងមក3នាក់ណាហ្នឹងហើយគឺជាបុរសបាទបុរសបាទដោយសារតែពេលបកដៃហៅដំបងហ្នឹងបុរស2នាក់ហ្នឹងគាត់ឈរបាំងបុរសម្នាក់ទៀតណាអញ្ចឹងបានឃើញតែ2នាក់ប៉ុន្តែពេលឡើងឡានមកយើងឃើញមាន3នាក់ណាធ្វើឲ្យតកងឡានគាត់រៀងភាំងដែរកន្លែងហ្នឹងណាហ្នឹងហើយពួកគាត់ទាំង3ហ្នឹងគាត់ស្លៀកសម្លៀកបំពាក់បុរាណបាទហើយក្បាលទាំងងោលទាំងអស់គ្នាណារបៀបសម្លៀកបំពាក់បុរាណដូចរឿងរឿងខ្មោចឆៅអញ្ចឹងណាហ្នឹងហើយពាក់កៅអញ្ចឹងហើយពួកគាត់ហ្នឹងគឺមានទឹកមុខស្លេកស្លាំងមែនតើពេលពួកគាត់ឡើងមកអង្គុយដល់លើរថយន្តភ្លាមអ្នកដំណើរឯទៀតមានអារម្មណ៍ថាដូចអត់សូវស្រួលណាហ្នឹងហើយឃើញអត់មាត់អត់កហើយពីរអ្នកទៀតហ្នឹងគឺគ្រាបុរសម្នាក់នៅចំកណ្ដាលណាហ្នឹងហើយហើយមិនដឹងជាបុរសហ្នឹងគាត់កើតអីទេបានពីរអ្នកសងខាងហ្នឹងគាត់គ្រាហ្នឹងហើយអញ្ចឹងដល់ពេលអ្នកដំណើរលើរថយន្តហ្នឹងគាត់ឃើញទឹកមុខអ្នកទាំង3ហ្នឹងដូចមានអារម្មណ៍រៀងដូចថារៀងភ័យខ្លាចដែរណានឹងជាគាត់កើតអីណាហ្នឹងហើយពេលនោះដែរអ្នកលក់សំបុត្រគាត់ក៏បាននិយាយលួងលោមទៅអ្នកទាំងអស់នេះថាកុំខ្លាចគាត់អីពួកគាត់ហ្នឹងប្រហែលជាទៅមកពីថតកុនណាហ្នឹងហើយដោយសារតែគាត់បញ្ញាប់មកគាត់គ្មានពេលដូរកៅអៅហើយ។ បុរសដែលនៅកណ្ដាលគេក្រៀមហើយគាត់ផឹកច្រើនចឹងណាស្វឹងហ្នឹងហើយបានពួកគាត់ឡើងមកអត់បានផ្លាស់ខោអាវហើយមកអ្នកដែលកណ្ដាលគឺស្វឹងធ្វើគេគ្រាចឹងណាហ្នឹងហើយនិយាយលួងលោមកុំឲ្យអ្នកដែលលើឡានគាត់មានការភ័យខ្លាចណានៅក្នុងរថយន្តនោះមានតែយាយចាស់ទេដែលតែងថែចោលភ្នែកមើលទៅបុរសចម្លែកទាំង3ហ្នឹងឯងតែអង្គុយនៅខាងក្រោយគាត់ណានៅខាងក្នុងឡានមានសភាពស្ងប់ស្ងាត់គ្មានអ្នកបំណើគ្មានអ្នកដំណើរណាមួយនិយាយនោះឡើយមានតែសំឡេងខ្យល់បក់បោកនៅខាងក្រៅតែប៉ុណ្ណោះវាទៅដល់ចំណតគូស្នេហ៍វ័យក្មេងមួយគូនោះក៏បានចុះបានចុះលើឡានទៅបានទៅអញ្ចឹងនៅលើឡានសល់តែយាយចាស់ម្នាក់ហើយនិងក្មេងម្នាក់ហើយនិងបុរស3នាក់ហ្នឹងហ្នឹងហើយអញ្ចឹងដល់ពេលអឺជិះបានបន្តិចហ្នឹងស្រាប់យាយចាស់ម្នាក់ហ្នឹងចាប់ទាញដៃអាក្មេងប្រុសដែលនៅអង្គុយមុខគាត់ហ្នឹងគាត់ថាក្មេងហ្នឹងលួចកាបូបគាត់លួចលួយគាត់នឹងកាបូបណាហ្នឹងហើយអញ្ចឹងគាត់ឲ្យតកងឡានហ្នឹងឈប់នៅមុខប៉ុស្តិ៍ប៉ូលីសដើម្បីគាត់យកក្មេងហ្នឹងទៅប្តឹងណាហ្នឹងហើយហើយក្មេងហ្នឹងគាត់ថាគាត់អត់បានលួចទេនិយាយឯងនិយាយអីគាត់អត់បានលួចទេណាមើលអញ្ចឹងឲ្យឆែកប៉ុន្តែនិយាយហ្នឹងគាត់អត់សុខចិត្តគាត់ថាត្រូវចាប់អាក្មេងហ្នឹងទៅប៉ុស្តិ៍ប៉ូលីសដើម្បីសួរនាំអញ្ចឹងណាហ្នឹងហើយអញ្ចឹងពេលដែលជិះដល់មុខប៉ុស្តិ៍ប៉ូលីសហ្នឹងក៏ទម្លាក់យាយចាស់ហើយនឹងអាក្មេងហ្នឹងនៅកន្លែងហ្នឹងទៅហ្នឹងកន្លែងនេះណាហ្នឹងហើយដល់ពេលទម្លាក់ចុះពុំហ្នឹងយាយចាស់ហ្នឹងគាត់រៀងបធូរអារម្មណ៍គាត់ថាហើយអញ្ចឹងណាដល់ពេលអាក្មេងហ្នឹងគាត់ឆ្ងល់តែចុះហេតុអីបានយាយហ្នឹងថាគាត់អឺចោលលួចកាបូបហើយមកដល់នេះហើយអត់នាំទៅប៉ុស្តិ៍ប៉ូលីសអញ្ចឹងដល់ពេលយាយចាស់គាត់ថាឯងដឹងអញទៅជួយជីវិតឯងឲ្យរួចឲ្យរស់ណាអាក្មេងហ្នឹងវាជាបុកច្បល់វាដែរកន្លែងហ្នឹងណាវាមិនដឹងមានរឿងអីកើតឡើងអញ្ចឹងយាយចាស់ហ្នឹងក៏បានប្រាប់ថាឯងដឹងអត់ពួកអា3នាក់នៅខាងក្រោយហ្នឹងវាមិនមែនមនុស្សទេពេលដែលវាឡើងទៅលើឡានហ្នឹងយាយឃើញខ្យល់បក់មកប៉ើងអាវពួកវាហ្នឹងពួកវាអត់មានជើងទេអញ្ចឹងណាហ្នឹងហើយកន្លែងហ្នឹងក្មេងប្រុសហ្នឹងគាត់នៅលឺយាយនឹងនិយាយប្រាប់អញ្ចឹងណាក៏ភ័យបែកញើសឡើងជោគក្បាលជោគខ្លួនណាហ្នឹងហើយពួកគាត់អត់ដឹងដែរក្មេងហ្នឹងគាត់អត់ដឹងណាហ្នឹងហើយអញ្ចឹងក្មេងហ្នឹងក៏វាបានរួចជីវិតមួយយាយហ្នឹងណាដល់ពេលស្អែកឡើងហ្នឹងគេអត់បានឃើញឡានក្រុងលេខ375ហ្នឹងមកដល់ចំណតទេបាទហ្នឹងហើយហើយប៉ូលីសក៏បានស្វែងរកទៅបាទគឺអត់បានចូលចំណតទេហើយឡានក្រុងហ្នឹងគឺទៅធ្លាក់នៅក្នុងនៅបន្លាយណាប្រហែលជា100គីឡូជាងពីចំណតដែលវាធ្វើចុះហ្នឹងណាហ្នឹងហើយហើយក្នុងនោះគឺមានសាកសព3នាក់ដែលរលួយបាទរលួយស្អុយណាហើយតាមការវិនិច្ឆ័យរបស់ប៉ូលីសវាថាវាមិនគួរកើតឡើងព្រោះសាកសពត្រឹមតែមួយយប់សោះហេតុអីបានវាស្អុយលឿនម៉េះអញ្ចឹងណារបៀបដូចសាកសពរាប់ថ្ងៃអញ្ចឹងណាបាទសូមបញ្ជាក់តិចសាកសពហ្នឹងប៉ូលីសគាត់រកឃើញថាក្នុងហ្នឹងមានបុរសដែលជាតកងឡាននឹងម្នាក់នារីដែលលក់សម្បត្តិម្នាក់ហើយនិងបុរសម្នាក់ទៀតដែលគេមិនអាចដឹងពីអត្តសញ្ញាណបានមិនដឹងជានរណាណាមានអត្តកំបាំងជាច្រើនបានលេចឡើងពីរឿងនេះបាទឡានក្រុងមិនចេញដំណើរមកឆ្ងាយទាំងកណ្ដាលយប់បានទេណាមួយបរិមាណសាំងមានកំណត់តែពេលដែលប៉ូលីសបើកធុងសាំងដើម្បីមើលបរិមាណសាំងនោះគេបានឃើញថាគ្មានសាំងនោះទេបែរជាពេញទៅដោយឈាមស្រស់ទៅវិញបាទមានសំណួរលើកឡើងថាហេតុអ្វីបានជាសាកសពទាំងនេះស្អុយរលួយត្រឹមតែក្នុងពេលរយៈពេល2ថ្ងៃប៉ុណ្ណោះបាទទោះបីជារដូវក្តៅក៏វាមិនដល់ថ្នាក់នឹងដែរប៉ុន្តែនេះវាជារដូវត្រជាក់ខ្លាំងណាអញ្ចឹងសាកសពវាមិនគួរថាស្អុយលួយជាងទេណាប៉ូលីសបានឆែកឆេរមើលកាមេរ៉ានៅតាមផ្លូវតែគ្មានឃើញតម្រុយឡើយមកដល់ពេលនេះវានៅតែជារឿងអាថ៌កំបាំងដែលគ្មាននរណាម្នាក់អាចបកស្រាយបានប្រសិនបើជាមានកំហុសឆ្គងក្នុងពាក្យសម្ដីឬអក្ខរានិយាយមួយណាសូមអធ្យាស្រ័យដល់រូបខ្ញុំបាទផងព្រោះនេះគឺជាព័ត៌មានដែលយើងយកមកពីប្រទេសគេនោះទេបាទអញ្ចឹងសូមអរគុណបងប្អូនដែលបានចំណាយពេលវេលានិងមានតម្លៃស្ដាប់នៃរឿងរ៉ាវដែលខ្ញុំបានបកស្រាយបាទសូមអរគុណសូមឲ្យមានសុខភាពល្អរស់ស៊ីមិនបាន។ នឹងជួបតែភាពរីកចម្រើន និងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងភាពអ្នកកុំបីឃ្លាតឃ្លាតឡើយសូមកុំភ្លេចជួយ Subscribe ដើម្បីឲ្យកម្លាំងចិត្តខ្ញុំដើម្បីបង្កើតវីដេអូបន្តទៀតសម្រាប់បងប្អូនបាទសូមអរគុណជម្រាបលា។